រមនីអូដាមចូលទ្រនំចាស់វិញដើម្បីលុតខ្លួនយកឱកាសទៅក្រៅប្រទេសម្ដងទៀតការឈានជើងទៅប្រកបអាជីពនៅក្រៅប្រទេសនៅតែជាគោលបំណងមួយរបស់ប្រាក់មនីអូដាមជាហេតុធ្វើឲ្យគេសម្រេចចិត្តវិលចូលប្រខណ្ឌរាជស្វាយរៀងម្ដងទៀតដើម្បីលុតដំខ្លួនកីឡាករដែលបានបញ្ចប់កិច្ចសន្យានៅក្លឹបម៉ាឡេស៊ី Negeri Sembilan ថាទទួលបានបទពិសោធន៍ច្រើនពីការលេងនៅក្រៅស្រុកដូច្នេះការវិលមកចូលទ្រនំចាស់នេះជាពិសេសដើម្បីដោះខាត់សមត្ថភាពកាន់តែប្រសើរខ្សែបម្រើប្រខណ្ឌរាជស្វាយរៀងបញ្យល់បែបនេះតាំងពីខ្ញុំត្រឡប់មកវិញខ្ញុំមានបទពិសោធន៍ច្រើនពីទីនោះហើយខ្ញុំមកទីនេះដើម្បីជួយប្រខណ្ឌរាជស្វាយរៀងនិងមានពេលច្រើនដើម្បីលុតដំអភិវឌ្ឍខ្លួនឲ្យខ្លាំងជាងមុនផងជួយក្លឹបឲ្យល្អឡើងវិញនិងអាចមានឱកាសទៅលេងនៅក្រៅស្រុកសាជាថ្មីម្ដងទៀតគួរដឹងដែរថាប្រាក់មនីអដាមបានចាក់ចេញពីប្រខណ្ឌរាជស្វាយរៀងជាទីដែលរូបគេរួមរស់តាំងតែពីនៅជាយុវជនថ្នាលទៅចូលរួមជាមួយនឹងក្លឹប Negeri Sembilan នៅដើមរដូវកាល2018តែបានបញ្ចប់កិច្ចសន្យាវិញកាលពីខែឧសភា